មហាជនសាសាលគូស្វាមីភរយីនេះគ្រប់គ្នាស្នេហាពិតមិនប្រកាន់ពតសម្បល់និងរូបរាងឡើយអ្នកនៅលីវដែលបងប្អូនយើងតែងតែបង្អប់ថានៅសិង្គលអាជីពនោះអាចនឹងបង្ហាញអារម្មណ៍ចរណែនគូស្នេហ៍មួយគូនេះក៏អាចថាបានឬក៏លួចសាសាលនៅទឹកចិត្តស្នេហាស្មោះស្ម័គ្ររបស់បរិភរិមេអ្នកដែលមានចម្ពោះនារីមេអ្នករហូតដឹកដៃគ្នាចូលរោងការកាពីពេទថ្មីថ្មីនេះ ប្រកបណាស់ស្នេហាពិតមិនប្រកាន់វណ្ណៈពោលសម្បល់នឹងរូបរាងកាយឡើយបរិស្សត្រីខ្លះអាចមានរូបរាងពោលសម្បល់ស្រស់សង្ហានិងស្រស់ស្អាតសម្រាប់រូបរាងខាងក្រៅតែក៏មានបរិស្សនារីខ្លះមានរូបសម្បត្តិខាងក្រៅមិនស្រស់ស្អាតតែមានចិត្តថ្លាប្រពៃគុណចិត្តីគ្រប់ស្រឡាញ់ចិត្តស្ដីមហាជនមួយចំនួនបានបង្ហាញនៅអារម្មណ៍អបអសតើខ្លះក៏ឆ្លាំងកាំងជាខ្លាំងដោយមណឹកស្មានដល់ថាបរិស្សនារីគូនេះអាចដឹកដៃគ្នាចូលរង្ការ ពូលគឺស្នេហារបស់អ្នកដឹងពីបានបង្ហាញពិភពលោកឲ្យបានដឹងថាស្នេហាពុតមិនប្រកាន់វណ្ណៈរូបរាងឋានវណ្ណៈពណ៌សម្បុរឡើយសំខាន់មានចិត្តស្រឡាញ់គ្នាដឹកដៃគ្នាចូលរោងការចោះសម្បត្តិអំពីពីពីរួមរស់មើលថែគ្នាជាប្រីប្រពន្ធជាប្តីប្រពន្ធស្របច្បាប់អ្នកខ្លះពូលថាខ្មែរយើងតែងតែពូលថាក្លៀនឆ្ងាញ់ស្រឡាញ់ល្អយ៉ាងណាមិញមានបងប្អូនខ្លះដែលមានវ័យប្រហាក់ប្រហែលគ្នាស្រឡាញ់គ្នារស់នៅជាមួយគ្នាចោះសម្រង ខ្លះទៅក៏មិនចុះសម្រុងឬខ្លះឈានដល់បែកបាក់ចែកផ្លូវគ្នាឬត្រុតសម្បត្តិកូនកូនជាដើមតើអ្វីដែលគូឲ្យសរសើរបរមអាណេនេះហ៊ានដឹកដៃគូគំណាំងចិត្តចូលរោងការមិនប្រកាន់វ័យរូបរាងនិងទទួលយកអ្វីគ្រប់យ៉ាងដែលកូនក្រុមមាមៀនតើបងប្អូនយល់យ៉ាងណាដែរចំពោះស្នេហាមួយគូនេះនេះហើយទើបថាស្នេហាពិតដែលកម្របានជួបប្រទះសំ័យតែមហាជនយើងមួយចំនួនក៏លន់មត់គ្រប់ៗគ្នាសរសើរផងដែរចំពោះរូបភាពទាំងអននេះ បងប្អូនមហាជុនបានសំដែងការលន់មាត់លើកទឹកចិត្តដល់ពួកគាត់ឲ្យឆ្លឡាញ់គ្នាដល់ចាស់ប្រឹទ្ធចាស់ប្រេងរហូតតទៅមហាជុនខ្លះបានលើកឡើងថាខ្ញុំមិនដដែលថាលើកលោកនេះមានរើសបែបនេះដែលពេលនេះបានឃើញហើយគាត់មានសំនាងណាស់ខ្ញុំមិនដឹងពីនាទីជូបតែមនុស្សសំដែងខ្លះទៀតបានជូនពើកូនក្រមុំថាសូមឲ្យប្អូនប្រុសឆ្លឡាញ់ប្អូនស្រីនិងថែរក្សាប្អូនស្រីយូរអង្វែងរហូតតទៅដល់ក டை អាណិតសូមមើលថែ បោស្រីជាប្តីប្រពន្ធឲ្យដូចយើងឆ្លលាញអ្នកម្ដាយរបស់យើងអញ្ចឹងមកជួងខ្លះទៀតបានលើកឡើងថាត្បិតតែកាយសម្បត្តិរបស់គាត់តូចទៀតជាងគេក៏ប៉ុន្តែគាត់មានសុភមង្គលនិងរៀបការបានពេញលិញត្រឹមត្រូវតាមប្រពៃណីរបស់គាត់ហៅថាគាត់មានបွန်ហើយតើបងប្អូនយល់យ៉ាងណាស្នេហាពិតមានឬទេសម្រាប់អ្នកអត់គូទីសោតហាមចរណែនពួកគាត់ព្រោះពួកគាត់មានសំណាងបានជួបមនុស្សត្រូវចិត្តមិនថត់លឺឲ្យមួយ នេះហើយបានហៅថាគូស្នែគប់មានភពនិស័យដល់ទេវតាប្រទីននោះទោះទៅដល់ជើងមេឃមួយខាងទៀតក៏រកគ្នាឃើញ